بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. إلى أن شو دال حديث تي بي روي كاوس بموي تاو تتيت نحو كتاب رياض الصالحين. ننكر حديث أبي هريرة رضي الله عنه قال: قال رسول الله صلى الله عليه وسلم: اليد العليا خير من اليد السفلى، وابدأ بمن تعول، وخير الصدقة ما كان عن زهر غنى، ومن يستعفف يعفه الله، ومن يستغني يغنيه الله. رواه البخاري. نقرأ حديث نيح نبي صلى الله عليه وسلم بان حان براب جيون تا نيأ ديل توكا برجا نيأ ديل صدقاء اي كي كي لأو جيون نيأ ديل دا سم. نقرأ حديث أبي هريرة رضي الله عنه أمبي نبي صلى الله عليه وسلم يمبرساح تا اليد العلا خير من اليد السفلى، نيأ ديل كان لأو جيون ديل كان كراوم. មានន័យថាអ្នកដែលបរិច្ចាគទៅឲ្យអ្នកដទៃអ្នកដែលធ្វើការសដកោះឲ្យអ្នកនេះឬក៏ឲ្យអ្នកនោះនោះល្អជាងអ្នកដែលដើរសុំគេល្អជាងអ្នកចាំទទួលរបស់ពីគេអញ្ចឹងច្បាប់អ៊ីស្លាមគឺជំរុញឲ្យធ្វើការសដកោះមិនជំរុញឲ្យដើរសុំសដកោះពីអ្នកដទៃនោះទេវ៉ាបដាប៊ីមន្តអ៊ុលហើយនប៊ីប្រាប់ថាចូលអ្នកចាប់ដើមចំពោះអ្នកណាដែលក្រោមអាវ៉ាតរបស់អ្នកក្រោមការគ្រប់គ្រងរបស់អ្នកចូលអ្នកចាប់ដើមពីអ្នកនឹងមុនចង់និយាយថាចាប់ដើមពីខ្លួនរបស់យើងបន្តមកទៀតចាប់ដើមពីក្រុមគ្រួសារមានកូនមានប្រពន្ធមានក្រោមអាវ៉ាតរបស់យើងគឺយើងចាប់ដើមសន្តិកោះយើងបរិច្ចាគយើងចំណាយចាយទៅលើអ្នកដែលក្រោមអាវ៉ាតរបស់យើងជាមុនសិនវ៉ាបដាប៊ីមន្តអ៊ុលមុននឹងយើងឲ្យអ្នកដទៃពីព្រោះអ្នកខ្លះសដកោះឲ្យអ្នកដទៃឲ្យអ្នកក្រីក្ររឺក៏ឲ្យអ្នកនេះឲ្យអ្នកនោះក៏ផ្លេចឲ្យគ្រួសាររបស់គាត់ផ្លេចផ្គត់ផ្គង់ក្នុងរង្វង់គ្រួសាររបស់គាត់ឲ្យបានគ្រប់គ្រាន់ហើយគ្រួសាររបស់គាត់ជួនពេលខ្លះគាត់ឲ្យអត់គ្រប់ទេណាគាត់ទៅសដកោះឲ្យអ្នកដទៃវិញមានអ្នកខ្លះអញ្ចឹងដែរអញ្ចឹងវាអត់ត្រូវរឿងទេច្បាប់អ៊ីស្លាមប្រាប់យើងឲ្យយើងចំណាយចាយក្នុងរង្វង់គ្រួសាររបស់យើងឲ្យបានគ្រប់ជ
ដោយសារតែអ្នកនៅក្រោមអាវាតរបស់យើងគឺវាយប់នៅលើយើងគត់គងទៅលើពួកគាត់ណាឲ្យបានឲ្យគាត់បានគ្រប់គ្រាន់ពីព្រោះនប៊ីសានប្រាប់មកហាទីឡានថាប់លើកឡើងណាវ៉ររ៉យូលូរ៉អ៊ីនអាឡាអ៉ហ្លីបៃទីនេះនប៊ីសានប្រាប់អញ្ចឹងអញ្ចឹងយើងធ្វើម៉េចឲ្យគ្រួសាររបស់យើងគ្រប់គ្រាន់ជាមុនសិនបានយើងសដកាឲ្យអ្នកជិតខាងយើងសដកាឲ្យអ្នកក្រីក្រយើងសដកាឲ្យអ្នកនេះឲ្យនឹងទៅហើយបើគ្រួសារយើងអត់តន់គ្រប់ទេយើងក៏ឲ្យអ្នកដទៃគឺវាខុសនឹងអ្វីដែលសិននប៊ីសានបានប្រាប់នៅកន្លែងនេះណាវ៉ាបដាប៊ីមិនតៅឌូលានលើកឡើងមុននេះមួយទីណាតទៅទៀតវ៉ាខៃរុសដកាទីមកានអានហ្សហរីណាហើយការសដកាដែលល្អបំផុតនោះគឺជាការសដកាដែលស្ម័គ្រចិត្តដែលគេមិនមិនបាច់គេសុំអ្នកចង់និយាយថាយើងសដកាឲ្យអ្នកដទៃណាមិនបាច់ចាំគេសុំទេមិនបាច់ចាំគេថាឡើងសុំប៉ុណ្នេះប៉ុណ្នោះបានយើងឲ្យគេអត់ទេប្រសិនណាបើយើងមានចិត្តជ្រះថ្លាយើងអ៊ីខ្លោសទៅយើងពួកអឡាតឡាយើងឲ្យគាត់ទៅមិនបាច់ចាំគាត់សុំពីយើងទេប្រសិនណាបើយើងចង់ឲ្យគាត់តទៅទៀតវ៉ាមិនយេស្តាអ្វីហ្វយូអ៊ីហ្វាហ៊ូឡោះបកគលណាសុំពីអល់ឡោះឲ្យបញ្ជាពីប្រការដែលទ្រង់ហាមឃាត់ទ្រង់នឹងបញ្ជាគេពីប្រការនោះអញ្ចឹងប្រសិនណាបើមាននរណាម្នាក់សុំឌូអពីអល់ឡោះតាឡាឲ្យគាត់នឹងជៀសឆ្ងាយពីការដើរសុំគេអល់ឡោះតាឡានឹងបញ្ជាគាត់ពីបញ្ហាហ្នឹងពួកគាត់ចង់រស់ស៊ីខ្លួនឯងគាត់ចង់បានអ្វីដែលជាកម្លាំងញើសឈាមរបស់ខ្លួនឯងគាត់មិនចង់ដើរសុំគេទេគាត់សុំឌូអពីឡាតឡាកុំឲ្យគាត់ដើរសុំគេណាអឡតឡានឹងបញ្ជាគាត់ពីប្រការនឹងឬមួយក៏អឡតឡាផ្ដល់រីស្គីឲ្យគាត់ផ្ដល់នេះផ្ដល់នោះឲ្យគាត់គាត់មិនទៅដើរសុំគេទេវ៉ាមិនយេសតូកនីយូកនីហ៊ីឡាបកគលណាសុំពីអឡោះឲ្យបានគ្រប់គ្រាន់ដោយមិនចង់សុំពីអ្នកដទៃត្រង់នឹងឲ្យគាត់បានគ្រប់គ្រាន់អញ្ចឹងនៅក្នុងហាឌីសនេះគឺជំរុញឲ្យយើងធ្វើការសដកាទៅលើអ្នកដទៃមិនជំរុញឲ្យយើងដើរសុំសដកាពីអ្នកដទៃនោះទេពីព្រោះអ្នកខ្លះក៏ទៅយកប្រការនឹងធ្វើជាអាជីពរបស់គាត់ក៏ដើរសុំគណៈដែលគាត់មានលទ្ធភាពនឹងរស់ស៊ីមានលទ្ធភាពនឹងធ្វើការដោយខ្លួនឯងធ្វើនេះធ្វើនោះបានប៉ុន្តែគាត់អត់
thôi tôi cắt đào xong kì cắt chăm xong kì thử huynh anh ấy cứ cho bà biết tám mình ăn nhạt ở chân tì đã để xa té ngày cõi Allah subhanahu wa ta'ala nâng mình ai quát mình ai miền sát là lớp tế mục rồi bà quát Nabi sallallahu alaihi wasallam hadis sing kata la tazalul mas'alatu bi ahadikum hatta yalqa Allah wa ma alayhi wa ma wa laysa fi wajhihi muz'atu lahmin sarab ma wain nak hadis ni banghan tha អ្នកដែលសដកាឲ្យគេគឺល្អប៉ុន្តែយើងចាប់ដើមពីក្រុមគ្រួសាររបស់យើងជាមុនសិនមុននឹងយើងឲ្យអ្នកដទៃអហាវ៉ាសលឡោះអាឡានប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាទូ